បានល្អព្រោះធម៌សប្បរងទានថ្វាយដល់សង្ឃចង់អុតទឹងទានប្រែរួចពីធ្លានព្រោះទៀនរំដោះទៀនជាទេវធម៌លំអសប្បរងទៀនមានចិត្តស្មោះសំគ្រួនជីវិតទៀនគឺជាទ្រព្យជាប់តាមសន្តានជាមិត្តរួមប្រាណចងពុកនៅនិតទៀនតាំងបំបាក់មហាក្នុងចិត្តបានត្រាំងដឹងពិតត្បិតទៀនបារមីឲ្យកូនប្រុសស្រីគប្បីចាំទុកគុណម្ដាយឪពុកទៀនាសព្ទដីកូនដឹងមែងគុល35ទៀងកម្មអប្រីផុតភ័យអបាយ